លើអ្នកកលាហានតាំងពីបានរៀបចំដាក់ខ្លែងចោះហងបងដាក់ខ្លែងចោះដើម្បីបង្ហើឡើងអ្នកកលាហាននៅទិសខាងកើតនិងអ្នកកលាហាននៅទិសខាងលិចបង្គូលខំនិងបង្គូលសបាទដាក់ចោះយ៉ានឹងសឹមសឹមអានឹងខ្សែសូត្រស្នុកដាច់ហ្នឹងអូនហើយបាទអើអ្នកកលាហាននៅទិសខាងលិចបានដាក់ចោះដល់ហើយបាទឥឡូវអ្នកកលាហាននៅទិសខាងកើតក៏ដាក់ចោះដល់ដែរបាទសួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាមើលឃើញទិដ្ឋភាពកាលថ្ងៃរសៀលបាទថ្ងៃរសៀលបងប្អូនប៉ុន្តែស្មើនឹងបើមានខ្យល់ហ្នឹងគឺយកខ្លែងចេញមកហើឡើងល្អបងប្អូនឥឡូវខ្យល់រេទៅខាងបូងប៉ុន្តែខ្យល់ហើយហើយបងប្អូនហើយទិដ្ឋភាពមើលក្មេងកំពុងតែបង្ហើខ្លែងបាទឥឡូវបងប្អូនទៅសាសនានៅទិដ្ឋភាពក្មេងកំពុងតែបង្ហើខ្លែងខ្លែងអេកមិនដែរហោមើលដែរបងប្អូននាំបងប្អូនទៅមកដល់ដួងចុះមួយអត់ខ្ញុំដើរទៅមើលអស់គ្នាបងប្អូនយើដើរទៅមើលទាំងអស់គ្នាបាទនោះពេលនឹងប្រហែលជាម៉ោង4បងប្អូនម៉ោង 4:05 ដែរហើយបាទប៉ុន្តែថ្ងៃនៅកដៅដែរអូឡើងឡើងអូខ្លែងមួយឡើងអត់មកឡើងអងបួនខ្លែងមួយឡើងស្លាវាលស្រែធំបងប្អូនអើយហ្នឹងទិសខាងកើតបងប្អូនទិសខាងកើតហើយបងប្អូនមកនៅទិសខាងលិចបងប្អូនមកទិសខាងលិចទៅក៏លួចទិសខាងលិចលឹមលឹមបងប្អូនគឺបន្លាយខ្លែងក៏ប្រភកធម្មតាទៅវាលស្លាស់ល្អមែនទេអូដំដូងមើលឃើញខ្លែង2កូនខ្លែងអេ2កូនអីយ៉ាមួយហើខាងលើស្នាដៃក្មេងចំនួនក្រោយរៀនធ្វើបាទធ្វើខ្លែងអេហ្នឹងប៉ះថងបាទប៉ះថងប្លាស្ទិកនោះអាយ៉ាឡើយណាតំណុកដែរបងខ្លែងនឹងខ្លែងមេកូនបងប្អូនខ្លែងអេកបូរ៉ាខ្លែងមេកូនយ៉ាឡើងគេប្រទេមេឃីអូឡើងគេស្អាតដែរបើអស់យ៉ាងប្រទេមេឃីអូប៉ះខ្លែងប៉ះថងសសយ៉ាងបោះស្អាតបងប្អូនថ្ងៃនៅខាងរបស់នោះថ្ងៃជិតលិចហើយបាទហើយវេណាទៀតនេះខាងនេះទៀតអង្គរត់ហើយតំទឹកឯនោះឡោះអាយ៉ាអឺនេះពីបោះបាទអូបោះអលឿងផ្លឹតពួតផ្លឹតបាទទេមេខៀវឡើងស្អាតនេះនឹងខ្យល់រាជបងបងប្អូនតែខ្យល់ហើយតិចទេបាទខ្លែងទូចទូចឆ្អឹងទូចទូចអីនឹងអាចឡើងបានខាងនេះមួយទៀតបាទឥឡូវទៅមើលម្ចាស់ខ្លែងតិចសិនហើយនេះអេកវិញអូយ៉ាអេកលឺសំលេងមានសំលេងឡើងអេកហ្នឹងគេរត់8មាន8សំលេងហ
អាយ៉ាដល់8សំលេងហ្នឹងបងមើលពីសំលេងនេះខ្លាំង8សំលេងគ្វី8ដង8សំលេងមែនទេច្រើនចុងនេះអូថាលេងហ្នឹងបងតែ2សំលេងមែនទេរ៉េរ៉រ៉េរ៉ចុងនេះ2សំលេងអូប្រាច់ប្រាច់ប្រាច់ប្រុសអាយ៉ាអូតែមេឃៀវស្អាតមែនទេតែមេឃៀវស្អាតណាស់មកម្ចាស់ខ្លែងទី1នោះកូនណាកូនម្ចាស់ខ្លែងណាសម្លឹងណានឹងម្ចាស់ខ្លែងទី1អើម្ចាស់ខ្លែងទី1ណាខាងណានោះអូនោះខាងណែអើហឹមហើយម្ចាស់ខ្លែងទី2ណាเนี่ยអើនេះម្ចាស់ខ្លែងទី2រៀនធ្វើបងប្អូនតិចទៀតលើទៅខ្លែងអីស្អាតស្អាតធីងលើហ្នឹងនោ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 កន្តាក់មានខ្លែងធំណាស់ណាបងមួយនេះធ្វើខ្លែងខ្លែងធំមានអេជមានអ៊ីដែរអេជឬក៏បីគាត់សំលេងដែរនឹងខ្លែងម្ចាស់ខ្លែងទី2នេះអូអាយ៉ាឡើងលឹមលឹមលឹមចាំខ្លែងយ៉ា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 អោអោដំដួងអាដំដួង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 អូដំដួងណាចុះយ៉ារំផ្សេងងឹតយ៉ាមិនលឹមមកកាលលុំបាក់អេចង់ហ៎ចុងឯអាយ៉ាដល់ដួងនោះស្រែស្រាកន្ទុយស្រាកបាលឯនោះកូនលីមកកាត់ចង់ជុំគេលោកមីជាងកកឯចង់តែចង់ផងយ៉ាលោកមីណាចុងឯចង់ចង់ជុំនេះលោកមីហែងចុងឯចង់លេងហ្នឹងហាក់លើអើខ្យល់រេចបូងនោះបងកាច់ពូននោះមិនគុំសុំលេងហ៎ហើយចាំកាច់ធំណាអានោះដាច់មកតែណាប់តែកំងតែគូនមកតែមានព្រឹកកាំងមានជាអូចាំណាពីអ៊ុតពីអ៊ុតធ្វើបានអស់បានលោកគូនណាចុងអូម៉ៃកាយម៉ៃកាយហើយណាថាថាចាក់ខោតែញ៉ឹងណាស់តែញ៉ឹងណាស់អូឈួងបងម៉ៃកាយបាជួអេអ៊ុតនៅក្មេក្រមណាយន់ហៅម៉ៃកាយម៉ៃកាយម៉ៃកាយតយ៉ាប់ទៅជួនេះដល់ពួកអញមកបាទពេលចង់សែនយយគូយ៉ាន់លេងនេះហាផ្លែងអីគាត់ហាផ្លែងមេគូនេះអីបងមកផ្លែងណាផ្លែងណាមិនដឹងយើសៅអីនេះអានេះហាផ្លែងមេគូនអានេះផ្លែងអេកខ្មែរយើងនេះមកអេកទីងាត់តែមានឋានកាច់គូនមកខោយីនេះមានឋានផាត់គូនមកគេឲ្យយូកាបេលេងនឹងថែលេងទីថែអលេងក្រើកាវីលឹងឡាអាខ្លាំងអាមួយខ្លាំងឡាអានឹងមេវមិនគួរមិនចុងគាត់មើលដល់មើលរៀងខ្លែងថែដល់មិនចឹងថែលេងចឹងខ្មែរយើងក៏លេងខ្លែងដែរប៉ុន្តែប៉ុន្តែខ្មែរយើងមានគួរគួរប៉ាត់ខាងនោះទៅស្អាតខ្លែងថែឡើងស្អាតខ្មែរយើងមិនសូវលេងគួរណាអញធ្វើមកគួរហ្នឹងណាបើមិនហឺយ៉ាងណាស្អាតខ្លែងស្បែកគួរខ្មែរយើងទៀតហ្នឹងសាដល់នោះសំលេងពីរោះទៀតណាមិនខ្លាញ់គួយកាច់សាតែស្ទើរតែសំលេងត្រត់ត្រត់អីយ៉ាគេណៃអូផ្សេងគូណាគួអូផ្សេងហូនមកមកកាយទៅជួស្រែទៅមកកាយឡាស្រែទៅគួយណាស្រែហើយអត់ដឹងអីស្អាអីកូនចាប់ហើយកាច់ខ្លួននេះ
ងអួយលឺរកលោអេមកយើងផោដល់ញ៉ៅដល់ពូមិញលើថាដល់ពូលើអូនគ្នាឃ្លីប៉ាណៅអ៊ីងហើយស្រេចជើងមកចិត្តតែញ៉ៅធុញញ៉ាំហងណៅអូអូឃ្លីមកអូនថាអេងអេងក៏អាចយ៉ាងនេះអ៊ីងខ្លៅជើងសឹងចុះហេអេងកុំធ្វើណែអេងហ្នឹងប្របាក់ធ្វើហេស្មុកទេណាគ្វីធ្វើគ្វីធ្វើណាអាគ្វីសាក់លបាំងមើលណាយ៉ាមកហេមានញ៉ាំដាក់លើខ្លែងណូដាក់លើលើដាក់លើហេដាក់នេះទេអត់ដាក់ខ្លែងក្បាក់នោះហេហេរាប់ទាំងអស់ហ្មងសំលេងពីពីសំលេងហេសំលេងមិនខ្លះលើទៅវាហេទៅវែរវែជុងហេណាធឺធឺនឹងហ្មងសំលេងឈឺនឹងអើយីទៅមកសំលេងហេអីអូរ៉ូពីសំលេងចង់ទៀតមកសំលេងពីសំលេងអីសំលេងអីហ្នឹងហៅថាហៅថាអេសំលេងទូលណាអេសំលេងទូលទូលមួយហ្នឹងគាត់ទូលមៀទូអានលោកជិះណាទៅបានហ្នឹងបានទូថ្ងៃណាលោកមៀធ្វើនេះអ៊ីអ៊ីប្រែជើងនេះងារកាន់ប្រកាន់ម៉ែកាន់កាប់ពូកាន់នោះនេះណាអ៊ីកាន់ចាំញ៉ាំម៉ានេះនោះប្រកាន់ទៅជើងកាប់ថ្ងៃណាលោកមៀធ្វើតប៉ាំងរាំងនោះតប៉ាំងរាំងនោះលោកមៀធ្វើកាប់លឹកលឹកអរុបជេតអរុបជេតធ្វើឲ្យគាត់មើលពីកូននេះនោះមានដែរដាក់ឡើង YouTube ធ្វើឲ្យគាត់មើលអូលឺមិនយកវ៉ាវលឺប្រដែរលឺចង់ស្ដៀងឯថ្នោតដែរគាត់ទៅទំទឿអូមែននេះភុយលឹកជេតហ៎ហ្វើស្វាត់ជាងលឹកជេតហ៎គាត់លឹកជេតនេះជាងវ៉េវតំទូហឺមកលឹកជេតត្រង់ណាចាអូមែនលឹកជេតតែហ្វើស្វាត់ជាងលឹកដួងផ្លេចលឹកជេតលក្ខាមួយនោះមិនមែនលក្ខជាទេលក្ខរំជាចអូខេស្លឹករំជាចតាំងមានធ្វើមិននោះអាស្លឹកដូងស្លឹករំជាចវាស្វាត់ជាងស្លឹកដូងហ្នឹងកូនស្លឹកមកដងញ៉ាំហូលឺមកសូសូរំជាចមកផ្លាគេមកដាក់ញួងគេថាអានលឺគេថាអូលឺទំទូមកហ្នឹងមកហូលឺសែអូចុះហីដាក់ខ្លួនបាក់អស់ខ្យល់អីអូនចូលយ៉ាងណាកសែអីកសែកសោតដែរខំហ្នឹងថានោះសុខខអូខំទៀតអានឹងកសែសោតទៀតហ៎អានឹងបានសែមកបោះ100ទូចហ៎កូនបើលោកញ៉ោបំពេញនោះមិនទៀតសែមកបោះ100ទូចលាឯក្លែងទូចមកល្អហ៎ហើយប៉ុណ្្នឹងអរគុណជូនពួកបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានទស្សនាបាទសូមបងប្អូនរងចាំតាសនានៅវីដេអូប្រកបភាពបាទសូមអរគុណបងចុះហើយតែមើលហ្នឹងកុំអាលហោះណាណាមើលណាមើលខ្លាំងបងប្អូននេះសំកាំងស្លាប់ចុះទៅហើយនេះមើលរៀងពឹតហ្នឹងបងប្អូនឃើញទេបងប្អូនធ្វើអញ្ចឹងអាចឡើងបានហ្នឹងបងប្អូននេះអាចឡើងបានហ្នឹងហ្នឹងហៅមេស្រួចហើយក្រមនោះអូក្រមនោះគេគេដាក់កទុយតៃគេចងកសែរហ្នឹងគេដាក់កទុយតៃខ្លែងកទុយតៃខ្លែងហ្នឹងខ្លែងហ្នឹងរៀងធៀងហ្នឹងបែបថាខ្លែងឯងគឺបុរាណដែរហ្នឹងឡាប់មេស្រួយហើយគូនក៏គូនក៏ជិងដែរ
បាទវាឯខ្លែងយួននោះគេដាក់កាត់លើបន្តិចអានេះវាទូវាទូបន្តិចទៅក្រុមទូបន្តិចខែខែឥឡូវគេនិយមលេងខ្លែងជាងច្រើនបងប្អូនខែខែគេលេងបែបខ្លែងថាខ្លែងមេកូនផ្ដើមខ្លែងអេកប្រតែគេធ្វើលក្ខណៈមេម្ដាយកូនវាស្លាប់ម៉េចកូនជើងខ្លាជើងមើលរៀងធៀងវាមិនស្អាតមើលឃើញមិនសង្ហាមិនស្អាតបងប្អូនចំណែកខ្លែងវាផាត់ក្បាច់កូនណាស្អាតវាមានសុភ័ណភាពផងមានចំណែកគ្រប់ផងអាយ៉ាឡូអត់ត្រាប់ខ្លាខ្លាវិញយ៉ាមកមកមើលហ្នឹងញ៉ាចុះហ៎អានេះគេលើកយោយ៉ាបានប្រទេសមេឃៀវឃៀវហ៎អត់ថងជាងបានសម្រស់អស់យ៉ាងក្រាន់បើវាលេងក្រាន់លេងដែរបងប្អូនយ៉ាលេងទៀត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 អាយ៉ាយ៉ាដេញលងដល់ដេញលងមានអេចគាត់ណាអាយ៉ាឡាយទៅដេញលងឯងបាទណាដេញលងដល់ដេញលងមានអេចទៀតលឺលយណាមានអេចអូចោចចោចចោចអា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 បាសដៃបាសជើងហ្នឹងអូឡើងទៀតអាយ៉ាញ៉ែជឹងវាបានលើកល្អដែរបងប្អូនហ្នឹងបងមើលដែរប្រសពធ្វើដែរឥឡូវចាំមើលដាក់ចុះស្មើគ្នាហើយបង្ហើឡើងទាំងអស់គ្នាទៅណែទាំងអស់គ្នាឥឡូវយើងរៀបចំដាក់ចុះដាក់ចុះស្មើទៅបាត់អេគឺយ៉ាដាក់ចុះស្មើគ្នាទៅបាត់អេគឺយ៉ាអញបាត់អេគឺយ៉ាឥឡូវណាកលាហានតាំងពីបានរៀបចំដាក់ខ្លែងចុះហ្នឹងបងប្អូនដាក់ខ្លែងចុះដើម្បីបង្ហើឡើងអ្នកក្លាហានទៅខាងកើតនិងអ្នកក្លាហានទៅខាងលិចបង្គូលខំនិងបង្គូលសបាទដាក់ចោលយ៉ានឹងសឹមសឹមអានឹងខ្សែសូត្រស្នុកដាច់ហ្នឹងហើយបាទឥឡូវអ្នកក្លាហានទៅខាងលិចបានដាក់ចោលដល់ហើយបាទឥឡូវអ្នកក្លាហានទៅខាងកើតក៏ដាក់ចោលដល់ដែរហើយកុំអាលហោះអើមកខាត់ណែតិចមកខាងខាងនេះតិចមកខាត់ណែតិចវារត់អើកុំកុំអានកុំអានកុំអានខាត់ខាត់ជួរតិចដើរខាត់ជួរណែតិចហាឡាមួយពីរបីណយហាមកហាមកអរតោះសែមកចាំបងប្អូនចាំតិចចាំតោះសែមកចាំតោះមកសិនអរេមួយជួយតិចកុំអាលហោះភិរិទ្ធអត់ភិរិទ្ធមកកាន់កសែអើយកាន់ទៅហោះចង់ទៅហោះអើតតកសែភិរិទ្ធមកណែទួយគេហោះកុំអីទួយគេហោះកាន់កសែចប់អើចាំមកអើ
កុំអាលចាំរាប់1 2 3 1 2 3ឡើងអូដេញឡើងដេញឡើងដេញឡើងរកដេញឡើងដែរអូនេះឡើងនេះខាងនោះឡើងនេះអូខាងនោះហើយខាងនេះខាងនេះឡើងនេះបាទខាងនោះក៏ឡើងដែរហើយដោយសារខ្យល់ពីថ្ងៃរសៀលនឹងខ្យល់តិចណាស់បងប្អូនជាងខ្លែងដេញឡើងមិនស្មើអត់នោះបង្គោលខាងលិចនឹងបង្គោលខាងកើតបានដេញឡើងហើយបងប្អូនអើយអបអរសាទរក្លាហាននៅទិសខាងលិចនឹងណាក្លាហាននៅទិសខាងកើតបានដេញឡើងហើយបាទឥឡូវខាងនោះរីទៅរកថ្ងៃបាទបងទៅកណ្អុយខាងនេះកំពុងទៅរីរោមលឺអាកាសខ្សែវែងជាងកពស់ជុំនេះអើយអត់ទៅគូរីរោមលឺអាកាសអានឹងបង្គោលខំនៅទិសខាងកើតបាទកំពុងតែរីរោមនៅលើមេឃាយ៉ាងស្រស់សង្ហាជាទីបំផុតរីអេបង្គោលសនៅទិសខាងលិចកំពុងក្រមកំដៅប្រាទឹកយ៉ាងស្វាហាប់បាទឥឡូវប៉ណ្ណឹងបងប្អូនអរគុណបងប្អូនដែលបានតាមដានទស្សនាបានអូដេញឡើងបានណោះ1 2 3រត់អូអូឡើងណោះនេះត្រឡប់ជុំវិញអូរត់មិននេះអូណោះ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 រត់អូឡើងឡើងបូកទប់ចុះអូអូឡើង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 រត់មិននេះរត់នោះរត់នោះរត់ណោះរត់មួយពីបីរត់អូអខ្យល់ហើយស្មើនឹងអខ្យល់បងប្អូនណាខ្យល់រីកបងអូរត់រកឡើងឡើងអូរត់យ៉ាអូដើមដួងអើយ